Welcome to the Voice of America in Khmer. Direct from Washington, the Voice of America, VOA. សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយតាមវិទ្យុរបស់ VOA នៅរាត្រីថ្ងៃប្រហ័សទី 11 ខែមីនាឆ្នាំ 2021 នេះខ្ញុំលីម៉ូរីវ៉ាន់និងសហការីនៃក្រុមផ្សាយជាខេមរៈភាសា សូមស្វាគមន៍ប្រិយមិត្តពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកជឹងប៉ូជីននឹងជូនដើមរឿងព័ត៌មានសំខាន់ៗ ក្រសួងសុខាភិបាលកម្ពុជាថាអ្នកជំងឺ COVID ម្នាក់ស្លាប់ខណៈស្ថានភាពមនុស្សមួយចំនួនទៀតមិនសូវល្អ សហរដ្ឋអាមេរិកនឹងផ្ដល់ជំនួយអន្តរជាតិដែលមានទឹកប្រាក់ 11,000 លានដុល្លារ នៅក្នុងសេចក្តីព្រៀងច្បាប់សង្គ្រោះពី COVID ដែលរដ្ឋសភាទើបអនុម័តយោធាមីយ៉ាន់ម៉ាចោទប្រកាន់លោកស្រីស៊ូជីពីការទទួលសំណូកខណៈយោធាទៅរោងការចោទប្រកាន់ថាប្រើយុទ្ធសាស្ត្រសង្គ្រាមប្រឆាំងនឹងក្រុមបាតកោ នៅក្នុងការផ្សាយរបស់ VOA ជាបន្តបន្ទាប់ទៅនេះយើងមានសេចក្តីរាយការណ៍អំពីព្រឹទ្ធសភាការពារច្បាប់ស្តីពីវិធានការប្រឆាំងជំងឺ COVID-19 គណៈអនុម័តដោយឥតកែប្រែចំនួនអ្នកចាក់វ៉ាក់សាំងមានជាង 200,000 នាក់គណៈករណីឆ្លង COVID បន្តកើនឡើងគួរឲ្យព្រួយបារម្ភរយៈពេល 1 ឆ្នាំសហរដ្ឋអាមេរិកព្យាយាមទប់ស្កាត់ជំងឺរាតត្បាត COVID-19 ហើយនឹងសេចក្តីរាយការណ៍អំពីការប្រគល់ពានរង្វាន់ប្រចាំឆ្នាំដល់ស្ត្រីក្លាហាន បន្ទាប់ពីសេចក្តីរាយការណ៍ទាំងនេះយើងខ្ញុំនឹងជូនកម្មវិធី Hello VOA ប្រចាំខែដែលផ្ដោតទៅលើការប្រឆាំងអំពើពុករលួយនៅរាត្រីនេះយើងខ្ញុំអញ្ជើញលោកមឿនតុលានាយកមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សជាវាគ្មិនលោកនឹងពិភាក្សាប្រធានបទអំពី ផលប៉ះពាល់នៃការយកលុយក្រៅផ្លូវការទៅលើសុខភាពសាធារណៈក្នុងគ្រា COVID-19 លោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ហើយនឹងកម្មវិធី Hello VOA នេះក្រោយព័ត៌មានអន្តរជាតិដែលនាំមកជូនដោយលោកជឹងប៉ូជីនចាសសូមអញ្ជើញលោកប៉ូជីនអរគុណម៉ូរីវ៉ាន់ក្រសួងសុខាភិបាលកម្ពុជាដឹងថាបរិមម្នាក់បានស្លាប់ដោយសារជំងឺ COVID-19 នៅថ្ងៃពហុនេះដែលជាករណីស្លាប់ដំបូងនៅក្នុងប្រទេសកម្ពុជាចាប់តាំងពីការផ្ទុះជំងឺ COVID-19 កាលពីដើមឆ្នាំ 2020 មក អ្នកនាំពាក្យក្រសួងសុខាភិបាលកម្ពុជាឲ្យដឹងថាស្ថានភាពរបស់អ្នកជំងឺមួយចំនួនទៀតមិនល្អនោះទេក្រសួងសុខាភិបាលនៅថ្ងៃពហុនេះឲ្យដឹងថាបរិមម្នាក់អាយុ 50 ឆ្នាំដែលជាអ្នកឆ្លងជំងឺ COVID-19 នៅក្នុងព្រឹត្តិការណ៍ឆ្លងសហគមន៍ត្រង់ទ្រាយធំបានស្លាប់នៅវេលាម៉ោង 10:40 នាទីព្រឹកថ្ងៃទី 11 ខែមីនានៅមន្ទីរពេទ្យខ្មែរសូវៀតនៅរាជធានីភ្នំពេញ ក្រសួងបន្តថាបរិសុទ្ធជនជាតិខ្មែរនោះជាអ្នកបើកបររថយន្តឲ្យថកែជនជាតិចិនហើយលោកត្រូវបានគេរកឃើញផ្ទុកវីរុស COVID-19 កាលពីថ្ងៃទី 27 ខែកុម្ភៈឆ្នាំ 2021 នេះលោកស្រីអាវ៉ាន់ឌិន រដ្ឋលេខាធិការក្រសួងសុខាភិបាលនិងជាអ្នកនាំពាក្យបានប្រាប់ទូរទស្សន៍បៃយ័នថាអ្នកជំងឺមួយចំនួនទៀតមានសុខភាពមិនល្អនោះទេហើយក្រុមគ្រូពេទ្យកំពុងតាមដានសុខភាពរបស់ពួកគេ លោកស្រីនិយាយទៀតថាបច្ចុប្បន្ននេះស្ថានភាពអ្នកជំងឺមួយចំនួនទៀតក៏ស្ថិតនៅក្នុងស្ថានភាពមិនសូវជាល្អដែរទេហើយក្រុមគ្រូពេទ្យរបស់យើងកំពុងតែខ្នះខ្នែងនៅក្នុងការជួយសង្គ្រោះពួកគាត់ផងដែរលោកស្រីបន្ថែមទៀតថាស្ថានភាពនៃការរាតត្បាតវីរុសជំងឺ COVID-19 ជាស្ថានភាពបារម្ភមែនទែន លោកស្រីបញ្ជាក់ថាជំងឺ COVID-19 បំលែងថ្មីកំពុងវាយលុកទីក្រុងភ្នំពេញនិងបណ្ដាខេត្តផ្សេងៗផងដែរលោកស្រីបន្ថែមទៀតថាជំងឺ COVID-19 ជាពិសេសវីរុសដែលបំលែងថ្មីនេះកំពុងតែចរាចរយ៉ាងសកម្មនៅក្នុងរាជធានី រាជធានីភ្នំពេញនេះគឺចរាចរនៃមេរោគនេះគឺខ្លាំងហើយនៅថ្ងៃពហុនេះដែរក្រសួងសុខាភិបាលរកឃើញអ្នកឆ្លងថ្មីចំនួន 39 នាក់ដែលនាំឲ្យអ្នកឆ្លងសរុបនៅក្នុងព្រឹត្តិការណ៍ឆ្លងសហគមន៍ 20 កុម្ភៈមានចំនួន 652 នាក់គូបញ្ជាក់ថាករណីឆ្លងសរុបនៅក្នុងប្រទេសកម្ពុជាមានចំនួន 1163 នាក់គិតចាប់ ពីថ្ងៃឆ្លងជំងឺ COVID-19 លើកដំបូងនៅក្នុងប្រទេសរហូតមកដល់ថ្ងៃទី11ខែមីនាឆ្នាំ2021នេះរដ្ឋសភាសហរដ្ឋអាមេរិកកាលពីថ្ងៃពុធម្សិលមិញបានអនុម័តសេចក្តីព្រាងច្បាប់កញ្ចប់ថវិកាផែនការជួយសង្គ្រោះអាមេរិកដែលមានតម្លៃជាទឹកប្រាក់$1.9 លានដុល្លារសម្រាប់សង្គ្រោះវិបត្តិ COVID-19 ដោយក្នុងនោះក៏បានអនុម័តជំនួយបរទេសដែលមានទឹកប្រាក់ចំនួន 11,000 លានដុល្លារផងដែរការអនុម័តនេះផ្ដល់នូវជ័យជំនះដ៏ធំធេងលើកទី1ដល់ច្បាប់ដែលស្នើឡើងដោយលោកប្រធានាធិបតី Joe Bidenចាប់តាំងពីលោកបានចូលកាន់តំណែងមកលោក Joe Biden ត្រូវគេរំពឹងថានឹងចុះហត្ថលេខាលើសេចក្តីព្រាងច្បាប់នៅចុងសប្តាហ៍នេះចំពោះជំនួយអន្តរជាតិទឹកប្រាក់ $11,000 លានដុល្លារគ្រាន់តែជាការចាប់ផ្ដើមនៃការឆ្លើយតបអន្តរជាតិរបស់សហរដ្ឋអាមេរិកដល់ការរាតត្បាតនៃជំងឺ COVID-19 នេះតាមក្រុមអតីតមន្ត្រីដែលបានប្រាប់សមាជិកសភាលោក Rajiv Shahអតីតនាយកទីភ្នាក់ងារសហរដ្ឋអាមេរិកសម្រាប់ការអភិវឌ្ឍអន្តរជាតិឬ USAID នៅក្នុងសវនាការរបស់រដ្ឋសភាកាលពីថ្ងៃពុធបាននិយាយថាដើម្បីឲ្យសហរដ្ឋអាមេរិកនាំមុខពិភពលោកនៅក្នុងការបំពេញគម្លាតនេះយើងទំនងនឹងធ្វើឲ្យកាន់តែច្រើនឡើងថែមទៀតដើម្បីរួបរួមជាមួយដៃគូពហុភាគីតាមរយៈធនាគារពិភពលោកនិងមូលនិធិរូបិយវត្ថុអន្តរជាតិនិងស្ថាប័នផ្សេងទៀតដែលនៅទីនោះយើងអាចប្រើសម្លេងរបស់យើងបើតាមទីភ្នាក់ងារ USAID បញ្ជាក់ថាសហរដ្ឋអាមេរិកបានផ្ដល់ប្រាក់ចំនួន 2,000 លានដុល្លារនៃប្រាក់សរុបចំនួន 4,000 លានដុល្លារដែលក្រុងផ្ដល់ឲ្យកម្មវិធី Covax ដែលជាសម្ព័ន្ធភាពសកលលោកដើម្បីផ្ដល់វ៉ាក់សាំងបង្ការជំងឺ COVID-19 ដល់ប្រជាពលរដ្ឋដែលមានហានិភ័យនៅបណ្ដាប្រទេសដែលមានប្រាក់ចំណូលទាបនិងមធ្យមចំនួន92ប្រទេសកម្មវិធី Covax ខុសគ្នាពីការខំប្រឹងប្រែងរបស់រុស្ស៊ីនិងចិនដើម្បីឈ្នះក្នុងវិស័យការទូតខាងការចែកចាយវ៉ាក់សាំងពួកគេនៅជុំវិញពិភពលោករដ្ឋាភិបាលយោធាមីយ៉ាន់ម៉ាបានចោទប្រកាន់លោកស្រីអង្សានស៊ូជីមេដឹកនាំដែលគេទម្លាក់ចេញពីតំណែងពីការទទួលសំណុំខុសច្បាប់ខណៈដែលមានសេចក្តីរាយការណ៍ថាមនុស្សជាច្រើនត្រូវបានសម្លាប់នៅថ្ងៃពហុនេះនៅពេលដែលកងកម្លាំងសន្តិសុខបានបើកការបាញ់ប្រហារទៅលើពួកបាតកោប្រឆាំងរដ្ឋប្រហារនេះតាមអ្នកឃើញហេតុការណ៍ផ្ទាល់នឹងភ្នែកនិងបណ្ដាញព័ត៌មានក្នុងស្រុកដែលត្រូវបានរាយការណ៍ដោយទីភ្នាក់ងារព័ត៌មាន Reutersប្រទេសជប៉ុនបានប្រពខួប10ឆ្នាំនៃការរំជួយដីដ៏ខ្លាំងនិងរលកយក្សស៊ូណាមីដែលបានបំផ្លិចបំផ្លាញភូមិនិងទីក្រុងមួយចំនួនហើយបានបណ្ដាលមានមហន្តរាយនុយក្លេអ៊ែរដ៏អាក្រក់បំផុតនៅក្នុងពិភពលោកនាយករដ្ឋមន្ត្រីជប៉ុនលោក Yoshihide Suga និងអធិរាជ Naruhito បានដឹកនាំការកាន់ទុក្ខដោយរសារការស្ងាត់ស្ងៀមមួយសន្ទុះក្នុងអំឡុងនៃការគោរពវិញ្ញាណក្ខន្ធនៅទីក្រុងតូក្យូនៅថ្ងៃពហុនេះដែលចំម៉ោងនៃការរំជួយផែនដីដែលមានកម្លាំង 9.0 ដែលបានបណ្ដាលមានរលកយក្សស៊ូណាមីដែលបានបក់បោកចូលទូទាំងតំបន់ភាគឦសាននៃប្រទេសជប៉ុនមុនពេលប៉ះពាល់រោងចក្រថាមពលនុយក្លេអ៊ែរនៅក្នុងខេត្ត Fukushimaអរលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA ជាបន្តបន្ទាប់ទៅនេះលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍អំពីព្រឹទ្ធសភាការពីច្បាប់ស្តីពីវិធានការប្រឆាំងនឹងជំងឺ COVID-19 គណៈអនុម័តដោយឥតកែប្រែចំនួនអ្នកចាក់វ៉ាក់សាំងមានជាង 20,000 នាក់គណៈករណីឆ្លង COVID បន្តកើនឡើងគួរឲ្យព្រួយបារម្ភរយៈពេល1ឆ្នាំសហរដ្ឋអាមេរិកព្យាយាមទប់ស្កាត់ជំងឺរាតត្បាត COVID-19ហើយនឹងសេចក្តីរាយការណ៍អំពីការប្រគល់ពានរង្វាន់ប្រចាំឆ្នាំដល់ស្ត្រីក្លាហានបន្ទាប់ពីសេចក្តីរាយការណ៍ទាំងនេះយើងខ្ញុំនឹងជូនកម្មវិធី Hello VOA ប្រចាំខែដែលផ្ដោតទៅលើការប្រឆាំងអំពើពុករលួយនៅរាត្រីនេះយើងខ្ញុំអញ្ជើញលោកមឿនដុល្លារនាយកមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សជាវាគ្មិនលោកនឹងពិភាក្សាប្រធានបទអំពីផលប៉ះពាល់នៃការយកលុយក្រៅផ្លូវការទៅលើសុខភាពសាធារណៈក្នុងគ្រា COVID-19ហើយបន្ទាប់ពីកម្មវិធី Hello VOA នេះសូមលោកអ្នកនាងកុំភ្លេចរងចាំស្ដាប់ព័ត៌មានអន្តរជាតិបញ្ចប់ អស់ លោក អ្នក នាង កំពុង តែ ស្ដាប់ ការ ផ្សាយ របស់ VOA ពី រដ្ឋ ធានី Washington ព្រឹទ្ធសភា កម្ពុជា ដែល គ្រប់គ្រង ដោយ គណៈបក ប្រជាជន កម្ពុជា បាន អនុម័ត សេចក្តី ព្រាង ច្បាប់ ស្តីពី វិធានការ ប្រឆាំង ជំងឺ COVID-19 ដែល មាន ការ ដាក់ ទោស ទណ្ឌ ធ្ងន់ ដោយ មាន ករណី ខ្លះ ពី 10 ឆ្នាំ ទៅ 20 ឆ្នាំ ព្រឹទ្ធសភា បាន ការពារ ច្បាប់ នេះ ថា ការ ដាក់ ទោស ទណ្ឌ គឺ សម្រាប់ តែ ជន ខិលខូច តែ ប៉ុណ្ណោះ លោក សុនរិន រាយការណ៍ ឲ្យ VOA ពី រាជធានី ភ្នំពេញ ដូច តទៅសេចក្តីព្រាងច្បាប់ស្តីពីវិធានការទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ COVID-19 និងជំងឺឆ្លងកាចសាហាវផ្សេងទៀតត្រូវបានព្រឹទ្ធសភាអនុម័តដោយឥតកែប្រែដោយការពារច្បាប់នេះថាទោសទណ្ឌដាក់តែលើជនខិលខូចតែប៉ុណ្ណោះសេចក្តីព្រាងច្បាប់ដែលករណីខ្លះដាក់ទោសទណ្ឌជាប់ពន្ធនាគារពី10ឆ្នាំទៅ20ឆ្នាំត្រូវបានរដ្ឋសភាដែលគ្រប់គ្រងដោយគណៈបកប្រជាជនកម្ពុជាអនុម័តការពីសប្តាហ៍មុនតាមការប្រញាប់ចង់បានរបស់រដ្ឋាភិបាលខណៈកម្ពុជាកំពុងប្រឈមការរាតត្បាតជំងឺ COVID-19 នៅក្នុងសហគមន៍នេះជាច្បាប់ទី2ហើយដែលបានតាក់តែងដោយសារតែការផ្ទុះឆ្លងជំងឺ COVID-19 បន្ទាប់ពីរដ្ឋាភិបាលកម្ពុជាបានបង្កើតច្បាប់ស្តីពីការគ្រប់គ្រងប្រទេសជាតិក្នុងគ្រាអាសន្នកាលពីដើមឆ្នាំ2020ដែលមានបំណងប្រឆាំងនឹងជំងឺ COVID-19 ដែរក្នុងសន្និសីទសារព័ត៌មានមួយនៅព្រឹកថ្ងៃប្រហ័សនេះលោកម៉មប៊ុននាងសមាជិកព្រឹទ្ធសភានិងជាអ្នកនាំពាក្យរបស់ព្រឹទ្ធសភាបានថ្លែងថាអង្គប្រជុំបានយល់ព្រមដោយឥតកែប្រែនិងចាត់ទុកជាការប្រញាប់លើសេចក្តីព្រាងច្បាប់នេះក្នុងសម្លេងចំនួន39នៃចំនួនសមាជិកព្រឹទ្ធសភាទាំងមូលដែលបានចូលរួមកិច្ចប្រជុំលោកបានបញ្ជាក់ថាច្បាប់នេះមានភាពចាំបាច់ណាស់សម្រាប់ប្រទេសកម្ពុជាប៉ុន្តែការផ្ទុះសហគមន៍3លើកមកនេះគឺចុងក្រោយនេះធ្ងន់ធ្ងរជាងគេយើងក៏មើលឃើញហើយថាការបំពានទៅលើវិធានសុខាភិបាលក៏ដូចជាការបំពានទៅលើរដ្ឋបាលសាធារណៈផងដែរនោះគឺទើបបានយើងចាំបាច់ណាស់យើងត្រូវតែបង្កើតច្បាប់មួយនេះថែមទៀតលោកបន្ថែមថាវាមានការលំបាកក្នុងការដាក់ប្រទេសក្នុងភាពអាសន្នតាមច្បាប់ដែលបង្កើតឡើងកាលពីឆ្នាំមុនលោកថាច្បាប់នេះការពារអាយុជីវិតរបស់ប្រជាពលរដ្ឋហើយទោសទណ្ឌដាក់ចំពោះតែបុគ្គលខិលខូចតែប៉ុណ្ណោះនេះជាការឆ្លើយតបរបស់លោកនឹងការរិះគន់ថាដាក់ទោសទណ្ឌធ្ងន់ធ្ងរគេបង្កើតច្បាប់ដើម្បីទប់ទល់ជាមួយជនខិលខូចគឺចោទប្រកាន់ហើយច្បាប់របៀបនេះក៏មានហើយចំពោះច្បាប់អេតច្បាប់ការពារអ្នកកើតអេតចេះតែយកខ្លួនកើតហើយទៅចម្លងគេទៅសម្លាប់គេនោះសេចក្តីព្រាងច្បាប់ដែលមាន6ជំពូកនិង18មាត្រាបានចែងពីការដាក់ទោសទណ្ឌរដ្ឋបាលនិងព្រហ្មទណ្ឌលើបុគ្គលដែលមិនអនុវត្តតាមវិធានការសុខាភិបាលវិធានការរដ្ឋបាលនិងវិធានការផ្សេងទៀតដែលដាក់ចេញតាមច្បាប់នេះមេត្រាបន្ទាប់បានចែងពីការដាក់ទោសទណ្ឌរហូតដល់ជាប់ពន្ធនាគារសម្រាប់អ្នកបំពានវិធានការរដ្ឋបាលវិធានការចតាឡេស័កនិងវិធានការគ្រប់គ្រងសម្រាប់ព្យាបាលតួយ៉ាងអ្នកបំពានការគេចវេះពីចតាឡេស័កអាចប្រឈមនឹងការជាប់ពន្ធនាគារដល់ទៅ3ឆ្នាំបើសិនជាបានចម្លងវីរុសទៅដល់អ្នកដទៃអំឡុងការបំពានមេត្រា8ចែកអំពីការដាក់ពន្ធនាគារដល់ទៅ5ឆ្នាំសម្រាប់បុគ្គលដែលមានជំងឺហើយរត់គេចពីមន្ទីរសម្រាប់ព្យាបាលនិងអាចជាប់ពន្ធនាគារដល់ទៅ10ឆ្នាំបើសិនជាចម្លងមេរោគដល់អ្នកដទៃអំឡុងពេលរត់គេចហើយសម្រាប់ជនដែលមានចេតនាចម្លងជំងឺ COVID-19 ទៅដល់អ្នកដទៃតាមក្រមមធ្យោបាយអាចជាប់ពន្ធនាគារកម្រិតអតិបរមា10ឆ្នាំឬរហូតដល់20ឆ្នាំបើសិនជាការចម្លងដោយចេតនានោះមានការរៀបចំជាក្រុមឬអង្គការចាត់តាំងច្បាប់នេះក៏នឹងអនុញ្ញាតឲ្យអាជ្ញាធររដ្ឋបាលនិងហាមឃាត់ការធ្វើដំណើរការជួបជុំការប្រកបរបរការធ្វើពាណិជ្ជកម្មបើសិនជាចាំបាច់និងមានផលប្រយោជន៍ក្នុងការទប់ស្កាត់ការរាលដាលនៃជំងឺ COVID-19 ការមិនគោរពឬរារាំងការអនុវត្តវិធានការរដ្ឋបាលខាងលើអាចនាំឲ្យជនល្មើសជាប់ពន្ធនាគាររហូតដល់5ឆ្នាំនិងការពិន័យជាប្រាក់20លានរៀលក្រុមការពារសិទ្ធិមនុស្ស Human Rights Watch បានបរិហារសេចក្តីព្រាងច្បាប់ខាងលើថាមានចរិតរំលោភបំពាននិងបញ្ញត្តិទោសធ្ងន់ធ្ងរហួសហេតុហើយទទូចឲ្យទម្លាក់ចោលសេចក្តីព្រាងច្បាប់នេះជាបន្ទាន់លោកអំសំអាតនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលនិងការពារសិទ្ធិមនុស្សនៃអង្គការ Liga do មានប្រសាសន៍ថាលោកព្រួយបារម្ភអំពីការដាក់ទោសទណ្ឌធ្ងន់ធ្ងរដែលមានករណីខ្លះពី10ឆ្នាំទៅ20ឆ្នាំលោកក៏ជំរុញឲ្យមានការផ្សព្វផ្សាយឲ្យបានទូលំទូលាយដោយសារច្បាប់នេះត្រូវប្រកាសឲ្យប្រើប្រាស់ជាប្រញាប់អញ្ចឹងមិនន័យថា COVID-19 มิตรดอก2 មានសមាជិកចាយថាមន្ត្រីមានសមាជិកដែលប្រើប្រាស់សិទ្ធិអំណាចតាមទំនឹងចិត្តដោយរំលោភបំពានខុសពីគោលបំណងនៃច្បាប់នេះបណ្ដាលឲ្យប៉ះពាល់ដល់សិទ្ធិសេរីភាពបរណភាពរូបរាងកាយឬធ្វើឲ្យខូចខាតដល់ទ្រព្យសម្បត្តិរបស់បុគ្គលដទៃត្រូវទទួលខុសត្រូវចំពោះអំពើដែលខ្លួនបានប្រព្រឹត្តស្របតាមច្បាប់របស់កម្ពុជា លោកអមសំអាតនៃអង្គការលីកាដូជំរុញឲ្យចែងច្បាស់លាស់លើចំណុចនេះដើម្បីទាមទារអាជ្ញាធរមានសមត្ថកិច្ចអនុវត្តឲ្យបានត្រឹមត្រូវ VOA VOA សូមជម្រាបជូនលោកអ្នកនាងឲ្យបានជ្រាបថាលោកអ្នកនាងអាចស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីលើកក្នុងមួយថ្ងៃការផ្សាយពេលព្រឹកគឺចាប់ពី 5:00 ដល់ 5:30 នាទី និងការផ្សាយពេលរាត្រីចាប់ពី 8:30 នាទី ដល់ 9:30 នាទី តាមរលកវិទ្យុកម្រិត 1575 kHz សូមអរគុណ ចំនួនពលរដ្ឋទៅចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 បានកើនឡើងជាលំដាប់ស្របពេលដែលចំនួនឆ្លងក្នុងសហគមន៍បន្តកើនឡើងគួរឲ្យព្រួយបារម្ភ បានកើនឡើងទិន្នន័យរបស់ក្រសួងសុខាភិបាលបង្ហាញថា ចំណាយក្រុមកម្លាំងកងទ័ពដែលជាក្រុមអន្តរភាពផងដែរមានប្រមាណ ចាក់វ៉ាក់សាំងផលិតដោយប្រទេសចិនឈ្មោះ Sinopharm ចំនួន 60,000 ដុស ដែលចាក់មនុស្សបានចំនួន 30,000 នាក់កាលពីដើមឡើយប្រជាពលរដ្ឋមួយចំនួនស្ទាក់ស្ទើរក្នុងការចាក់វ៉ាក់សាំងនេះដោយសារវ៉ាក់សាំងនេះមិនត្រូវបានទទួលស្គាល់ដោយអង្គការសុខភាពពិភពលោក រដ្ឋាភិបាលបានប្រកាសថាការចាក់វ៉ាក់សាំងគឺឈរលើគោលការណ៍ស្ម័គ្រចិត្តនិងមិនគិតថ្លៃ មន្ត្រីពេទ្យបានអស់វ៉ាក់សាំងសម្រាប់ពលរដ្ឋអាយុពី 18 ទៅ 59 ឆ្នាំ គឺសម្ដៅទៅលើវ៉ាក់សាំងរបស់ចិនសេចក្តីជូនដំណឹងខាងលើក៏បានបញ្ជាក់ផងដែរថាអ្នកចាក់វ៉ាក់សាំងលើកទី 2 គឺទទួលចាក់ធម្មតាចំណែករដ្ឋបាលខេត្តព្រះសីហនុដែលកំពុងប្រឈមនឹងការឆ្លងសហគមន៍ច្រើនបន្តពីរាជធានីភ្នំពេញក៏បានចេញសេចក្តីជូនដំណឹងផងដែរថារដ្ឋបាលខេត្តសូមផ្អាកការចាក់វ៉ាក់សាំងស៊ីណូហ្វាមសម្រាប់ពលរដ្ឋអាយុ 18 ឆ្នាំដល់ 59 ឆ្នាំជាលើកទី 1 មួយរយៈសិនដែលត្រូវរងចាំការផ្ដល់វ៉ាក់សាំងបន្ថែមទៀតពីក្រសួងសុខាភិបាល និងលោកលីសវណ្ណបាននៅឡើយទេ VOA ក៏មិនអាចសុំការអធិប្បាយពីបណ្ដាប្រធានមន្ទីរពេទ្យទទួលបន្ទុកផ្នែកចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 បានផងដែរលោកយ៉ងកំឯងប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពបានមានប្រសាសន៍ថាលោកសង្កេតឃើញសន្ទុះនៃចំនួនប្រជាជនទៅចាក់វ៉ាក់សាំងគឺមានខ្លាំងដោយសារការព្រួយបារម្ភជំវិញការឆ្លងជំងឺ COVID-19 នៅក្នុងសហគមន៍លោកបានបញ្ជាក់ថា នៅរុស្ស៊ីថ្ងៃប្រហោះនេះក្រសួងសុខាភិបាលកម្ពុជាបានរំខាន ហើយនឹងជូនដំណឹងឡើងវិញនៅពីក្រោយដោយសារមានភាពចាំបាច់រក្សាទុកវ៉ាក់សាំងស៊ីណូហ្វាមជាបណ្ដោះអាសន្នសម្រាប់អ្នកចាក់លើកដំបូងហើយនឹងជូនដំណឹងឡើងវិញនៅពីក្រោយដោយសារមានភាពចាំបាច់រក្សាទុកវ៉ាក់សាំងសម្រាប់ចាក់ដូសទី 2 វ៉ាក់សាំង 90000 ដូស ដែលអាចចាប់មនុស្សបានជាង 46000 នាក់ រដ្ឋាភិបាលប្រទេសចិន បាន ប្រកាស ថា វ៉ាក់សាំង ស៊ីណូហ្វាម ចំនួន 40000 ដូស ទៀត ដែល ជា ជំនួយ ឥតសំណង របស់ រដ្ឋាភិបាល ចិន នឹង អាច ចាក់ មនុស្ស ចំនួន 20000 នាក់ និង មក ដល់ កម្ពុជា នៅ មុន ពិធី បុណ្យ ចូល ឆ្នាំ ខ្មែរ ពី រាជធានី ភ្នំពេញ ខ្ញុំ នឹម សុភ័ក្របញ្ញា VOA Serai ភាពសារព័ត៌មានស្ថិតនៅក្រោមការគម្រាមកំហែងកាន់តែធ្ងន់ធ្ងរឡើងនៅជុំវិញពិភពលោកនេះបើតាមរបាយការណ៍របស់អង្គការឃ្លាំមើលស្ថានភាពបណ្ដាញផ្សាយព័ត៌មាន The Committee to Protect Journalists និងអង្គការសារព័ត៌មានគ្មានព្រំដែន Reporters Without Borders ជា ដើម អង្គការទាំងពីរនេះឲ្យដឹងថា ចំនួន អ្នកសារព័ត៌មាន ដែលត្រូវគេសម្លាប់ ចាប់ចម្រិត និងចាប់ដាក់ពន្ធនាគារ ខណៈដែលពួកគេកំពុងបំពេញការងារបានកើនឡើងក្នុងឆ្នាំ 2018 ចុះចំណែកនៅប្រទេសកម្ពុជាវិញតើសេរីភាពសារព័ត៌មានមានស្ថានភាពយ៉ាងដូចម្តេចដែរ ដើម្បីស្វែងយល់អំពីរឿងនេះ VOA ខ្មែរបានបង្កើតជាគេហទំព័រមួយ ដែលមានផ្នែកផ្សេងៗជាច្រើន រួមមានមតិសាធារណជន អំពីសេរីភាពសារព័ត៌មាននៅកម្ពុជា ចំណាត់ថ្នាក់សេរីភាពសារព័ត៌មានកម្ពុជា របស់អង្គការសារព័ត៌មានគ្មានព្រំដែន សម្ដីដកស្រង់របស់អ្នកជំនាញ ព្រឹត្តិការណ៍សំខាន់ៗនៃការធ្លាក់ចុះសេរីភាពសារព័ត៌មាន កិច្ចពិភាក្សាជាមួយអ្នកជំនាញ និងសំណួរសំខាន់ៗ ចំនួន 10 ទាក់ទងនឹងសេរីភាពសារព័ត៌មាននៅកម្ពុជា សូមអញ្ជើញលោកអ្នកនាងចូលគេហទំព័រពិសេសរបស់ VOA ខ្មែរ ដែលមានអាសយដ្ឋានខ្មែរ .voanews.com/cambodiapressfreedom ដើម្បីស្វែងយល់លម្អិតអំពីស្ថានភាពសេរីភាពសារព័ត៌មាននៅកម្ពុជា សូមអរគុណ មុនមានជំងឺ COVID-19 សហរដ្ឋអាមេរិក បានចាត់ទុកខ្លួនជាប្រទេសមួយក្នុងចំណោមប្រទេសនៅលើពិភពលោក ដែលរៀបចំបានល្អបំផុតសម្រាប់វិបត្តិសុខភាព ជំងឺ COVID-19 បញ្ជាក់ថា សហរដ្ឋអាមេរិក មិនបានរៀបចំបានល្អទេ ក្នុងការប្រឈមវិបត្តិនេះមួយឆ្នាំ ពលរដ្ឋអាមេរិកកាំងជាងកន្លះលាននាក់ បានស្លាប់ លោក Steve Baragona នៃ VOA រាយការណ៍អំពីរឿងនេះ លោក ពិន ស៊ី សុវណ្ណ ជូនសេចក្តីប្រាយសម្រួល ដូចតទៅ នៅដើមខែឧសភា ឆ្នាំ 2020 សហរដ្ឋអាមេរិក មានជំងឺ COVID-19 ច្រើនជាងគេ ក្នុងចំណោមប្រទេសឧស្សាហកម្មទាំង 7 G7 មួយឆ្នាំនេះ គ្មានប្រទេសណា មានតួលេខ ជិតស្មើអាមេរិក ទេ អាមេរិក មានអ្នកស្លាប់លំដាប់ ទី 3 លោក Lauren Gostin អ្នកជំនាញសុខភាពសកលនៃសាកលវិទ្យាល័យ Georgetown ថ្លែងថា America's public health resilience សុខភាពសាធារណៈរបស់អាមេរិកបង្ហាញថាបរាជ័យទាំងស្រុងដោយសារជំងឺ COVID-19 យើងជាប្រទេសដែលមានបំផុតតែទប់ស្កាត់ជំងឺរាតត្បាតអន់ជាងគេមិនអាចដោះស្រាយបានទេ លោកបន្តថាប្រព័ន្ធសុខភាពសាធារណៈរបស់សហរដ្ឋអាមេរិកខ្វះថវិកា និងបុគ្គលិកជាច្រើនឆ្នាំមកហើយ វាមិនអាចទប់ទល់បានទេពេលមានជំងឺរាតត្បាត ប៉ុន្តែលោកនិងអ្នកផ្សេងទៀតបន្ទោសច្រើនទៅលើរដ្ឋបាលអតីតប្រធានាធិបតី Donald Trump លោក Tom Frieden អតីតប្រធានមជ្ឈមណ្ឌលប្រយុទ្ធជំងឺឆ្លងថានេះជាបរាជ័យដ៏មហន្តរាយ វិធីទប់ស្កាត់នោះមិនយោងតាមវិទ្យាសាស្ត្ររៀបចំមិនល្អនិងមិនផ្ដល់ព័ត៌មានត្រង់ទៅត្រង់មកដល់សាធារណជន លោក Donald Trump អតីតប្រធានាធិបតី ថ្លែងថា Supposing we hit the body ឧបមាថាយើងបញ្ចាំងពន្លឺខ្លាំងលើរាងកាយទោះជាកាំរស្មីពណ៌ស្វាយឬពន្លឺមានធម្មពលខ្លាំងហើយខ្ញុំគិតថាលោកស្រីមិនទាន់បានត្រួតពិនិត្យប៉ុន្តែលោកស្រីនឹងពិនិត្យ ដោយសារការជំរុញការព្យាបាលមិនអាចទុកចិត្តបានមិនអើពើនឹងអ្នកវិទ្យាសាស្ត្រនិងវិធីការពីមជ្ឈមណ្ឌលយោបាយនោះអ្នកជំនាញចោទថាលោក Trump ធ្វើឲ្យអន្តរាយដល់ការឆ្លើយតបរបស់អាមេរិកទប់ទល់នឹងជំងឺរាតត្បាតលោក Trump ពិតជាមានគេឈ្មោះសម្រាប់ការវិនិយោគធ្វើវ៉ាក់សាំងលឿនបំផុតក្នុងប្រវត្តិសាស្ត្រដែលជាការកកខំចាប់ផ្ដើមបែងចែកភាគលៀបប៉ុន្តែតាំងពីលោក Joe Bidenធ្វើប្រធានាធិបតីនៅខែមករាអ្នកជំនាញកំពុងទូជិតលោក Lauren Gostinថ្លែងថា នៅថ្ងៃទី1ពួកគេចេញផែនការយើងគ្មានផែនការពេញមួយឆ្នាំហើយនេះជាផែនការល្អមួយលោក Anthony Fauci នាយកជាស្ថានជាតិសម្រាប់ជំងឺឆ្លងនិងអាឡែស៊ីថ្លែងថា The idea that you can get up here and talk about ការដែលអ្នកអាចនិយាយអំពីអ្វីដែលអ្នកដឹងភស្តុតាងវិទ្យាសាស្ត្រនឹងដឹងថាវាយ៉ាងណាអនុញ្ញាតឲ្យវិទ្យាសាស្ត្រនិយាយជាការធូរអារម្មណ៍ប៉ុន្តែវិទ្យាសាស្ត្របញ្ជាក់ថានៅវែងឆ្ងាយទៀតអត្រាឆ្លងថយចុះប៉ុន្តែសន្តានមេរោគដ៏គ្រោះថ្នាក់កំពុងរាលដាលមានវ៉ាក់សាំងប៉ុន្តែការចាក់ថ្នាំនេះមានការលំបាកនិងវិសមភាពពូជសាសន៍ការមិនមានចាក់ថ្នាំកំពុងថយចុះប៉ុន្តែនៅមានការព្រួយបារម្ភច្រើនវីរុសនេះនឹងមិនអាចបាត់ភ្លាមៗទេលោក Gustin ថាការចាត់ចែងនឹងងាយជាងបច្ចុប្បន្ន We're going to have to be vigilant. It's not going to be over. យើងត្រូវប្រុងប្រយ័ត្នខ្ពស់វានឹងមិនចប់ទេប៉ុន្តែយើងនឹងរៀនរស់ជាមួយ COVID-19 យ៉ាងសមរម្យជំងឺនេះរាតត្បាតមួយឆ្នាំមកហើយប្រហែលនៅច្រើនឆ្នាំទៀតប៉ុន្តែអ្នកជំនាញថាប្រហែលមិនអាក្រក់ដូចបច្ចុប្បន្នទេពីរដ្ឋធានី Washington ខ្ញុំពិនស៊ីសវណ្ណ VOAលោកអ្នកនាងជាទីមេត្រីបើលោកអ្នកខកខានមិនបានស្ដាប់ VOA តាមវិទ្យុលោកអ្នកនៅអាចស្ដាប់កម្មវិធីរបស់យើងតាមប្រព័ន្ធអ៊ីនធឺណិត kmae.voanews.com នៅពេលណាដែលលោកអ្នកមានពេលទំនេរសូមអរគុណទិវាសិទ្ធិនារីអន្តរជាតិត្រូវបានប្រារព្ធឡើងដើម្បីអបអរដល់សមិទ្ធផលរបស់ស្ត្រីនិងបង្ហាញពីបញ្ហាសិទ្ធិស្ត្រីដើម្បីអបអរដល់ទិវានេះកាលពីថ្ងៃច័ន្ទទី8ខែមីនាកន្លងទៅនេះក្រសួងការបរទេសសហរដ្ឋអាមេរិកបានប្រគល់ពានរង្វាន់ស្ត្រីក្លាហានអន្តរជាតិដល់ស្ត្រីមួយចំនួនលោក Arash Arabasadi នៃ VOA បាននិយាយជាមួយអ្នកទទួលពានរង្វាន់នេះម្នាក់ហើយរាយការណ៍អំពីរឿងនេះពីរដ្ឋធានី Washington ខ្ញុំ Lee Morivan ជូនសេចក្តីប្រាយសម្រួលដូចតទៅកាលពីថ្ងៃទី8ខែមីនានៅតាមទីក្រុងដូចជាប៉ារីនិងម៉ាឌ្រីតពលរដ្ឋបានប្រមូលផ្តុំគ្នាដោយផ្ទាល់និងតាមអ៊ីនធឺណិតដើម្បីប្រារព្ធទិវាសិទ្ធិនារីអន្តរជាតិក្រុមអ្នកបើកម៉ូតូនៅទីក្រុងមុំបៃបានប្រារព្ធទិវានេះដោយការបើកម៉ូតូហើយថាវាជាថ្ងៃដែលត្រូវចាំថាមិនត្រូវបំភ្លេចស្ត្រីនោះទេឆ្នាំនេះការប្រារព្ធទិវានេះនៅប្រទេសខ្លះធ្វើឡើងចំពេលមានវិបត្តិដូចជានៅមីយ៉ាន់ម៉ាជាដើមអង្គការសហប្រជាជាតិថាមនុស្សជាង60នាក់បានស្លាប់ដោយសារអំពើហិង្សារបស់ប៉ូលីសក្រោយពីមានរដ្ឋប្រហារយោធាអ្នកនាង Phyo Aung ជាសហស្ថាបនិកនៃវិទ្យាស្ថាន Wings Institute for Reconciliation ដែលជាអង្គការមួយមានគោលបំណងនាំយុវជនរួមគ្នាផ្សារភ្ជាប់ភាពខុសគ្នារវាងវប្បធម៌និងសាសនាអ្នកនាងជាមេដឹកនាំដ៏លេចធ្លោមួយរូបនៅមីយ៉ាន់ម៉ាហើយក៏ជាអ្នកទទួលពានរង្វាន់ម្នាក់ដែរនៅឆ្នាំនេះអ្នកនាងប្រាប់ VOA ថាវាជាពេលវេលានៃការផ្លាស់ប្ដូរយ៉ាងខ្លាំងមួយនៅប្រទេសខ្ញុំអ្នកដឹកនាំជាស្ត្រីមកពីគ្រប់មជ្ឈដ្ឋានបានចូលរួមក្នុងចលនាប្រឆាំងរដ្ឋប្រហារនេះខ្ញុំមិនស្រួលក្នុងចិត្តទេក្នុងការទទួលពានរង្វាន់នៅពេលដ៏លំបាកនេះបើធៀបនឹងអ្នកផ្សេងដែលលះបង់យ៉ាងច្រើនខ្ញុំមិនសមនឹងទទួលពានរង្វាន់នេះទេតែខ្ញុំទទួលរង្វាន់នេះតាំងនាមឲ្យស្ត្រីក្លាហានទាំងអស់ដែលតស៊ូដើម្បីប្រជាធិបតេយ្យនិងសេរីភាពសម្រាប់ប្រទេសយើងអ្នកស្រី Jill Biden ភរិយាលោកប្រធានាធិបតី Joe Biden បានថ្លែងក្នុងពិធីប្រគល់ពានរង្វាន់នោះថា These women made an extraordinary choice to persist ស្ត្រីទាំងនេះបានសម្រេចយកជម្រើសដ៏អស្ចារ្យមួយដើម្បីទាមទារយុត្តិធម៌ទោះជាត្រូវប្រឈមនឹងឧបសគ្គនិងមានការភ័យខ្លាចក៏ដោយក៏ពួកគេជឿថាពួកគេប្រយុទ្ធដើម្បីអនាគតមួយដ៏មានតម្លៃលោកប្រធានាធិបតី Joe Biden បានប្រារព្ធទិវានេះដោយចុះហត្ថលេខាលើបទបញ្ជានីតិប្រតិបត្តិចំនួន2មួយគឺបង្កើតក្រុមប្រឹក្សាគោលនយោបាយ Gender និងមួយទៀតផ្ដោតលើការបំពេញផ្លូវភេទនៅតាមសាកលវិទ្យាល័យឆ្នាំនេះជាឆ្នាំទី15ហើយនៃការប្រគល់ពានរង្វាន់ស្ត្រីក្លាហានអន្តរជាតិដែលប្រគល់ដោយរដ្ឋមន្ត្រីការបរទេសអាមេរិកពីរដ្ឋធានី Washington ខ្ញុំ Lee Morivan VOAអរលោកអ្នកនាងជាទីមេត្រីតទៅទៀតនេះជាកម្មវិធី Hello VOA ប្រចាំខែដែលផ្ដោតទៅលើការប្រឆាំងអំពើពុករលួយនៅរាត្រីនេះយើងខ្ញុំអញ្ជើញលោកមឿនតុលានាយកមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សជាវាគ្មិនលោកនឹងពិភាក្សាប្រធានបទអំពីផលប៉ះពាល់នៃការយកលុយក្រៅផ្លូវការ ទៅលើសុខភាពសាធារណៈក្នុងគ្រាកូវីដ -19 ចាស់ប្រិយមិត្តជាទីមេត្រីដើម្បីការពារការឆ្លងរាតត្បាតនៃជំងឺកូវីដ -19 បុគ្គលិក VOA បានប្តូរមកធ្វើការងារពីផ្ទះហើយយើងថតទុកកម្មវិធី Hello VOA នេះដូច្នេះយើងខ្ញុំមិនអាចទទួលការហៅចូលដើម្បីសួរជាសំណួររបស់ប្រិយមិត្តជាបណ្ដោះអាសន្នតទៅទៀតនេះសូមលោកអ្នកនាងស្ដាប់កម្មវិធី Hello VOA រវាងលោកសាយម៉ូនីដែលជាអ្នកសម្របសម្រួលកម្មវិធី Hello VOA នៅរាត្រីនេះជាមួយនឹងលោក$10,000ដូចតទៅបាទសូមអរគុណបាទសូមជម្រាបសួរលោក$10,000បាទបាទសូមជម្រាបសួរលោកម៉ូនីបាទបាទសូមអរគុណលោក$10,000ដែលបានចំណាយពេលអញ្ជើញចូលរួមនៅក្នុងកម្មវិធី Hello VOA របស់យើងនៅរាត្រីនេះបាទដោយដែលយើងបានជម្រាបជូនហើយថាថ្ងៃនេះយើងនឹងជជែកពិភាក្សាគ្នាអំពីផលប៉ះពាល់នៃការយកលុយក្រៅផ្លូវការបាទពីកម្មករដែលធ្វើចំណាកស្រុកជាពិសេសទៅតាមបណ្ដាប្រទេសជិតខាងនានាហ្នឹងទៅលើសុខភាពសាធារណៈនៅក្នុងអំឡុងពេលដែលមានជំងឺរាតត្បាត COVID-19 បាទហើយវាគ្មិនរបស់យើងនៅរាត្រីនេះគឺលោក$10,000លោកជានាយកប្រតិបត្តិនៃអង្គការមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រាល់បាទយើងខ្ញុំសូមអធិស្ឋានលោកអ្នកនាងផងដែលយើងមិនអាចអនុញ្ញាតជូនលោកអ្នកនាងឲ្យសួរសំណួរដោយផ្ទាល់មកកាន់វាគ្មិនរបស់យើងក្នុងពេលដែលយើងធ្វើការផ្សាយពីផ្ទះទៅដោយសារតែមានការរាតត្បាតជំងឺ COVID-19 បាទលោក$10,000កុំឲ្យខាត់ពេលយូរដូចលើកបានជ្រាបស្រាប់ហើយថាថ្មីហ្នឹងមានការលើកឡើងមួយចំនួនអំពីការបារម្ភថាស្ថានភាពនៃការសូកប៉ាន់ទៅលើមន្ត្រីបច្ចុប្បន្នហ្នឹងបាទដែលធ្វើឲ្យមានការបារម្ភថាស្ថានភាពនៃការសូកប៉ាន់ណាឬក៏ការទទួលសំណូកពីពលរដ្ឋហ្នឹងធ្វើឲ្យប៉ះពាល់មិនត្រឹមតែទៅលើបុគ្គលដែលប្រព្រឹត្តហ្នឹងទេប៉ុន្តែវាអាចធ្វើឲ្យប៉ះពាល់ទៅដល់សុខភាពសាធារណៈទាំងមូលនៅក្នុងពេលដែលមានការឆ្លងរាតត្បាតនៃជំងឺ COVID-19 នេះលោក$10,000អាចជម្រាបជូនលោកអ្នកនាងយើងបន្ថែមបានទេថាតើស្ថានភាពសោកប៉ាន់ទៅលើមន្ត្រីឬក៏មន្ត្រីទទួលសំណូកនៅពីកម្មករឬក៏អ្នកធ្វើការងារចំណាក់ស្រុកនៅក្នុងប្រទេសកម្ពុជាហ្នឹងមានស្ថានភាពយ៉ាងម៉េចតាមដែលលោកអាចក្តាប់បាននិងជម្រាបជូនបានសូមជួយបាទបាទសាជាថ្មីសូមជម្រាបសួរលោកមនីហើយក៏សូមជម្រាបសួរបងប្អូនជនរួមជាតិដែលកំពុងតាមដានស្ដាប់វិទ្យុសម្លេងសារអាមេរិក VOA ពីចម្ងាយមែនតើរឿងករណីមន្ត្រីយកលុយយកកាក់មានកិច្ចសហការគ្នាជាមួយនឹងមេខ្យល់នេះគឺវាមានកើតមានយូរហើយមែនតើណាសម្រាប់ខ្ញុំនៅពេលដែលឃើញព័ត៌មានថាមានការចាប់អត្តការស្រុកគំរាមនៅជាដែរនោះសម្រាប់ខ្ញុំអត់សូវជាភ្ញាក់ផ្អើលប្រហែលទេដោយសារតែយើងតែងតែឮព័ត៌មានហើយតែងតែឮការឆ្លើយការរៀបរាប់ក៏ដូចជាសារទុករបស់ពលករចំណាក់ស្រុកដែលឆ្លងដែនទៅប្រទេសថៃកន្លងមកហ្នឹងក៏ដូចជាពលករចំណាក់ស្រុកទៅប្រទេសផ្សេងៗដែរយើងបានឮព័ត៌មានហ្នឹងយូរមកហើយគឺមន្ត្រីនៅតាមព្រំដែនមន្ត្រីមួយចំនួនមិនខ្ញុំមិនហ៊ានថាទាំងអស់ទេប៉ុន្តែមន្ត្រីមួយចំនួនទាំងមានទាំងកម្រិតថ្នាក់ទាបកម្រិតថ្នាក់មធ្យមហើយនឹងអាចថាដល់មន្ត្រីជាន់ខ្ពស់ផងតាមមើលបើសិនជាតាមការរៀបរាប់របស់ពលករហ្នឹងគឺមានការត្រូវគ្នាមែនតើគឺមាន3ក្រុមមាន3ភាគីគឺទី1គឺមេខ្យល់ដែលនៅក្នុងប្រទេសកម្ពុជាហ្នឹងដែលតែងតែនាំពលករឆ្លងដែនតាមច្រករបៀងអីផ្សេងៗហ្នឹងហើយសហការជាមួយនឹងខាងមន្ត្រីមានសមត្ថកិច្ចនៅតាមព្រំដែនហ្នឹងបន្ទាប់មកទៀតគឺមានទំនាក់ទំនងជាមួយនឹងមេខ្យល់ដែលនៅក្នុងប្រទេសថៃហ្នឹងប្រទេសថៃឬក៏ប្រទេសដែលទទួលនឹងស្រាប់តែម្ដងអានេះគឺបើសិនជាយើងមើលតាមព័ត៌មានដែលពួកខ្ញុំប្រមូលបានកន្លងមកហ្នឹងគឺពលករម្នាក់ដែលគាត់ឆ្លងដែនតាមច្រករបៀងហ្នឹងគាត់ចំណាយថវិកាហ្នឹងចំនួនពី$2,800ទៅ$3,000អានេះបើសិនជាក្នុងករណីពលករហ្នឹងគាត់មាន passport មានន័យថាមានលិខិតឆ្លងដែនធម្មតាណាហើយបើសិនជាអត់លិខិតឆ្លងដែនវិញគឺមេខ្យល់ហ្នឹងគាត់អាចទារពីពលករហ្នឹងចំនួនពី$3,000 ទៅ$3,500ក្នុងម្នាក់បើសិនជាគាត់ចង់ឆ្លងដែនទៅរកការងារធ្វើនៅប្រទេសថៃដោយតាមច្រករបៀងហ្នឹងប៉ុន្តែទោះយ៉ាងណាក៏ដោយទោះបីគាត់មាន passport មិនមាន passport ក៏ដោយការឆ្លងដែនបែបនេះគឺតាម immigration ហ្នឹងគឺជាការឆ្លងដែនមួយដែលគេកំណត់ថាជាការឆ្លងដែនខុសច្បាប់ឬក៏ជាការឆ្លងដែនដោយអត់មានឯកសារត្រឹមត្រូវពោះដើម្បីទៅធ្វើការនៅប្រទេសថៃបានតតែឆ្លងកាត់ការចុះឈ្មោះជាមួយនឹងក្រុមហ៊ុនឯកជនដែលមានអាជ្ញាប័ណ្ណពីរដ្ឋត្រឹមត្រូវអីចឹងទៅហើយសម្រាប់ប្រទេសកម្ពុជានិងប្រទេសថៃនេះគឺមានលក្ខណៈពិសេសមួយកន្លងមកគឺ រដ្ឋាភិបាលលោកមានចុះ MOU មួយជាមួយនឹងរដ្ឋាភិបាលថៃហ្នឹងគឺពលករខ្មែរយើងដែលធ្វើការនៅប្រទេសថៃហ្នឹងគឺយើងអាចប្រើប្រាស់នៅគេហៅលិខិតធ្វើដំណើរឬមួយក៏ពលករទូទៅដែលគាត់ស្គាល់ថាជា passport ពណ៌ខ្មៅនឹងឯងតែពិត passport ពណ៌ខ្មៅនេះអត់មានត្រូវចំណាយលុយទេគឺរដ្ឋគិតតែចំនួន$4សម្រាប់ថ្លៃថតរូបទេតែប៉ុណ្ណោះប៉ុន្តែនៅក្នុងនេះគឺជាក់ស្ដែងគឺយើងឃើញរបាយការណ៍តែងតែមានកើតមានរហូតមកអញ្ចឹងប៉ុន្តែនៅក្នុងកំឡុងពេលនេះទៀតសោតកំឡុងពេល COVID-19 នេះទៀតសោតយើងឃើញមានរបាយការណ៍ពីខាងពលករដែលគាត់ទៅឆ្លងដែនតាមក្រុមហ៊ុននិយាយទៅតាមក្រុមហ៊ុនមួយចំនួនខ្ញុំមិនដឹងថាក្រុមហ៊ុនណាទេគ្រាន់តែគេប្រាប់ថាតាមរយៈក្រុមហ៊ុនហ្នឹងគឺយកលុយពីពលករហ្នឹងចំនួន$250សម្រាប់ធ្វើ passportហើយនៅពេលដែលឆ្លងដែនហ្នឹងគឺយកគាត់ចំនួន$210ដើម្បីសម្របសម្រួលដឹកគាត់រហូតទៅដល់កន្លែងធ្វើការកាលទៅដល់កន្លែងធ្វើការហ្នឹងគឺជួនកាលទៅគាត់ធ្វើការបានរយៈពេល2-3 ខែអញ្ចឹងទៅព្រោះនៅក្នុងកំឡុងពេល COVID នេះនៅប្រទេសថៃនៅមានក្រុមហ៊ុនមួយចំនួនក៏គេត្រូវការពលករដែរអញ្ចឹងទៅធ្វើឲ្យក្រុមហ៊ុនអ្នកនៅក្នុងស្រុកយើងនេះមួយចំនួនហ្នឹងគាត់ឆ្លៀតឱកាសហ្នឹងហើយយើងដឹងហើយនៅក្នុងកំឡុងពេល COVID-19 នៅពេលដែលគេបិទច្រកព្រំដែននេះគឺ MOU អនុសារណៈនៃការយោគយល់គ្នារវាងកម្ពុជាហើយនិងថៃហ្នឹងត្រូវបានព្យួរមករយៈថៃគឺមិនទទួលពលករពីកម្ពុជាហើយកម្ពុជាក៏មិនមានកាតព្វកិច្ចក្នុងការជ្រើសរើសហើយនឹងបញ្ជូនពលករពីកម្ពុជាទៅប្រទេសថៃដែរប៉ុន្តែក្រុមហ៊ុនមួយចំនួនហ្នឹងគាត់ឆ្លៀតឱកាសហ្នឹងគាត់រកស៊ីដូចខ្ញុំជំនាញហ្នឹងគឺថាតាមរបាយការណ៍មកគឺគាត់ឆាចគាត់គិតលុយថ្លៃធ្វើ passport ហ្នឹង$250ហើយ passport នេះដូចខ្ញុំបញ្ជាក់ហ្នឹងគឺ passport ប្រភេទ passport ពណ៌ខ្មៅឬក៏បើក្នុងផ្លូវច្បាប់ហ្នឹងគឺយើងមិនមែនគេហៅថា passport ទេគេហៅថាលិខិតធ្វើដំណើរគឺ travel document ទេអាហ្នឹងគឺសម្រាប់បានតែប្រទេសកម្ពុជាទៅថៃទេសម្រាប់ទៅថៃទេហើយ$220សម្រាប់ដឹកជញ្ជូនគាត់ឆ្លងដែនហ្នឹងហើយដឹកជញ្ជូនរហូតទៅដល់កន្លែងធ្វើការទៅដល់កន្លែងធ្វើការគឺគេត្រូវកាត់លុយគាត់កាត់ប្រាក់ខែគាត់ចំនួន$15,000ទៀតនេះគឺពេលខ្លះទៅដល់ហ្នឹងគឺបើសិនជាគាត់ទៅដល់ធ្វើការកន្លែងនៅប្រទេសថៃហ្នឹងធ្វើការបាន2-3 ខែគឺការក្រុមហ៊ុននឹងបិទទៀតគាត់ត្រូវបាត់បង់ការងារគាត់ត្រូវរងចាំមួយរយៈអញ្ចឹងត្រង់នេះហើយដែលយើងឃើញថានៅពេលដែលប្រជាពលរដ្ឋខ្មែរយើងគាត់កំពុងរងគ្រោះដោយសាររឿងហ្នឹងហើយប៉ុន្តែបែរជាមានក្រុមហ៊ុនឬមួយក៏មន្ត្រីមួយចំនួនខិលខូចហ្នឹងលោកឆ្លៀតឱកាសទៅកេងប្រវ័ញ្ចទៅលើកម្លាំងពលកម្មរបស់គាត់ទៀតអានេះជាចំណុចមួយហើយចំណុចមួយទៀតដែលខ្ញុំថាវាអាចជាប់ពាក់ព័ន្ធនឹងមន្ត្រីធំដែរដោយរឿងទៅថៃជារឿងមួយរឿងទៅចិនក៏ជារឿងមួយទៀតដែរស្ត្រីខ្មែរយើងដែលទៅចិននេះយើងឃើញថាមកដល់ឥឡូវហ្នឹងក៏នៅតែមានការនាំស្ត្រីខ្មែរហ្នឹងទៅប្រទេសចិនដែរទៅរៀបការទៅធ្វើការនៅសន្យាទៅរកការងារធ្វើអីចឹងទៅហើយដោយសន្យាមានប្រាក់ខែខ្ពស់អីចឹង$700ឬក៏$1000អីចឹងហើយចំណុចមួយដែលយើងគួរចាប់អារម្មណ៍នេះគឺអ្នកដែលរត់ការហ្នឹងគាត់អាចប្រើពេលចំណាយពេលតែក្នុងរយៈពេលមួយថ្ងៃទេដើម្បីរៀបចំឯកសារហ្នឹងឲ្យរួចរាល់ហើយគេឲ្យគាត់ធ្វើដំណើរតាមច្រកកម្ពុជាវៀតណាមអញ្ចឹងទៅហើយទៅឡើងជួនកាលឡើងយន្តហោះនៅប្រទេសវៀតណាមដើម្បីទៅប្រទេសចិនជួនកាលឆ្លងដែនពីកម្ពុជាទៅវៀតណាមហើយឆ្លងដែនពីវៀតណាមទៅប្រទេសចិននេះគឺជាចំណុចមួយដែលយើងសំណួរសួរថាបើសិនជាអ្នករត់ការនឹងឬក៏មេខ្យល់នឹងមិនមានទំនាក់ទំនងជាមួយនឹងមន្ត្រីសំខាន់ៗទេតើគាត់អាចធ្វើឯកសារនឹងបានដែរអត់អាហ្នឹងគឺចំណុចមួយដែលយើងគួរចោទជាសំណួរដែរជារឿងមួយដែលលោកតុលាខ្ញុំសូមកាន់តិចចុះបាទកន្លែងហ្នឹងលោកជ្រាបស្រាប់ទេថាវាមិនជារឿងអីថ្មីប៉ុន្តែស្អីដែលថ្មីគឺក្នុងពេលដែលការប្រតិបត្តិហ្នឹងវានៅតែបន្តក្នុងស្ថានភាពដែលបញ្ហាជំងឺ Covid-19 ដែលកំពុងតែរីករាលដាលនេះតើវាប៉ះពាល់យ៉ាងម៉េចបាទទាំងដល់ពលករខ្លួនឯងក៏ដូចជាក្រុមគ្រួសាររបស់ពលកររួមទាំងប្រជាពលរដ្ឋសាធារណជននៅក្នុងប្រទេសកម្ពុជាទាំងមូលខ្ញុំឧទាហរណ៍ករណីថ្មីៗហ្នឹងបើសិនបើមានជាការពិតមែនមានការសូប៉ាន់ស៊ីសំណូពីមន្ត្រីដែលអនុញ្ញាតឲ្យពលករចូលពីព្រំដែនថៃឬក៏ព្រំដែនបណ្ដាប្រទេសជិតខាងផ្សេងទៀតហើយជាករណីដែលរួចផុតពីការធ្វើចតលិស័កដែលអាជ្ញាធរសុខាភិបាលតម្រូវហ្នឹងបាទអញ្ចឹងតើការសូប៉ាន់ស៊ីសំណូហ្នឹងបាទវាជាអតិពលឬក៏វាមានផលប៉ះពាល់យ៉ាងម៉េចទៅដល់សាធារណជនទូទៅបាទតាមពិតទៅអំពើពុករលួយវាមានផលប៉ះពាល់ជាអវិជ្ជមានធំ ទៅ ដល់ សង្គម មួយ ហើយ បើ សិន ជា យើង មើល ទៅ លើ ចំណុច នៅ ពេល កំឡុង ពេល ដែល មាន COVID-19 នេះ ប្រកាស ណាស់ គឺ សម្រាប់ ពលករ យើង ដែល ទៅ ថៃ ហ្នឹង បើ សិន ជា គាត់ ឆ្លង ដែន ទៅ ថៃ គាត់ នឹង អាច ប្រឈម នឹង ការ ឆ្លង មួយ ចំនួន ហើយ ជា ពិសេស គឺ ពេល ដែល ប្រទេស ថៃ មាន ការ ផ្ទុះ នៃ ការ ឆ្លង ជំងឺ COVID-19 ភេទ ថ្មី នេះ វាជារឿង មួយ ចាំ បាច់ ណាស់ ដែល មន្ត្រី នៅ តាម ព្រំ ដែន ទាំង អស់ ហ្នឹង គាត់ ត្រូវ សហការ ហើយ យើង សម្រាប់ ខ្ញុំ ឃើញ ទទួល ស្គាល់ ថា មាន ការ បង្ហាញ ទី ខាង រដ្ឋាភិបាល ថ្នាក់ ជាតិ នេះ មាន ចេញ សារាចូល ណែនាំ មាន ចេញ ជា គោលការណ៍ ហើយ ឥឡូវ នេះ មាន រហូត ដល់ គោល នយោបាយ អញ្ចឹង បើ សិន ជា មន្ត្រី ថ្នាក់ ក្រោម ហ្នឹង គាត់ ពុករលួយ ហើយ គាត់ អត់ គិត ដល់ ហ្នឹង ទេ គឺ ទី 1 គឺ អ្នក បើ សិន ជា ពលករណាម្នាក់ ដែល គាត់ ឆ្លង ដែន មក ហើយ គាត់ ចូល ទៅ ក្នុង មណ្ឌល ចាត់ល័យសាស ហើយ គាត់ ត្រូវ បាន អនុញ្ញាត ឲ្យ ចេញ វា ដូច ជា ករណី ប្រហែល ថ្ងៃ ទី 20 ខែ កុម្ភៈ នេះ ចឹង នៅ ពេល ដែល ជន ជាតិ ចិន ហ្នឹង ចេញ ពី មណ្ឌល ចាត់ល័យសាស គាត់ ទៅ កន្លែង ផ្សេងៗ គាត់ ទៅ តំណង ជាមួយ នឹង សហគមន៍ ផ្សេងៗ ដូច ជា គាត់ ទៅ ក្លឹប គាត់ ទៅ អី ឥឡូវ នេះ យើង ឃើញ ថា នៅ ក្នុង ទី ក្រុង ភ្នំពេញ ហ្នឹង មាន ការ បិទ ដោយ កន្លែង ណា ចឹង អា ហ្នឹង វា ប៉ះ ទាំង រឿង សុខភាព អ្នក ដែល គ្នា អត់ ដឹង ផង ហើយ ប៉ះ ទាំង ពី រឿង សេដ្ឋកិច្ច នៃ ប្រទេស ទាំង មូល ផង មែន ទេ ណា កាលណា យើង បិទ សង្វាក់ ផលិតកម្ម ឬ ក៏ សង្វាក់ ឬ ក៏ បិទ ហាង បិទ អី ចឹង គឺ វា ប៉ះ ហើយ វា ប៉ះ ទៅ លើ ការ ធ្វើ ចរាចរណ៍ វា ត្រូវ តែ ប៉ះ ទៅ លើ ដំណើរការ នៃ ការ អភិវឌ្ឍ នៃ សេដ្ឋកិច្ច ជាតិ ដែរ ដូច្នេះ ខ្ញុំ ថា ជា រឿង មួយ ដែល យើង គួរ តែ ពិចារណា ដាក់ ទោះទណ្ឌ ទៅ លើ មន្ត្រី ដែល ពាក់ព័ន្ធ នឹង រឿង ពុករលួយ យកលុយ យកកាក់ គេ ហ្នឹង ហើយ ដើម្បី វា មិន តែ ប៉ះ ទៅ លើ ឧស្សាហកម្មករ ឬ ក៏ ពលករ ប៉ុន្តែ វា ប៉ះ ទៅ លើ សុខភាព សាធារណៈ ប្រជា ប្រដ្ឋ ទូ ទាំង ប្រទេស តែ ម្ដង មែន ទេ ណា ឥឡូវ ហ្នឹង គឺ វា ចូល ដល់ ដំណាក់ កាល ហ្នឹង ហើយ មួយ ទៀត ក៏ ជា រឿង មួយ គេ ហៅ ថា មេរៀន មួយ ដែល រដ្ឋាភិបាល លោក គួរ ទៅ ពង្រឹង រឿង អំពើពុករលួយ នេះ ឲ្យ បាន មាន សិទ្ធិ ផង ដែរ ព្រោះ អំពើពុករលួយ នេះ វា ជា អារី នៅ ក្នុង ប្រទេស បាទសូមអរគុណលោក បាទលោកអ្នកនាងពីនេះលោកអ្នកកំពុងតែតាមដានស្ដាប់ការផ្សាយរបស់វិទ្យុសំឡេងសហរដ្ឋអាមេរិកពីរដ្ឋធានី Washington បាទ Direct from Washington The Voice of America បាទពេលនេះយើងកំពុងតែជជែកពិភាក្សាគ្នាជាមួយលោកមុនដុល្លារ ជា ប្រធាននៃអង្គការ Central បាទ ឬហៅថា អង្គការ មជ្ឈមណ្ឌល សម្ព័ន្ធភាព ការងារ និង សិទ្ធិ មនុស្ស បាទ ហើយយើងកំពុងតែពិភាក្សាគ្នាអំពីផលប៉ះពាល់នៃការសោកលុយបាទនឹងទទួលសំណូកបាទពីពលករដែលព្យាយាមឆ្លងដែនឬក៏ឆ្លងដែនចូលពីក្រៅប្រទេសមកកម្ពុជាវិញនឹងទៅលើវិស័យសុខាភិបាលបាទក្នុងពេលដែលមានការរីករាលដាលនៃការឆ្លងជំងឺ COVID-19 បាទ ហើយជំរាបមេម្ដងទៀតយើងខ្ញុំសូមអធិស្ឋានលោកអ្នកនាងដែលយើងមិនអាចអនុញ្ញាតជូនលោកអ្នកនាងឲ្យសួរសំណួរមកកាន់វាគ្មិនរបស់យើងដោយផ្ទាល់បានក្នុងពេលដែលយើងធ្វើការផ្សាយពីផ្ទះទៅក្នុងពេលដែលមានវិបត្តិជំងឺ COVID-19 បាទ ប៉ុន្តែ នៅ ពេល ដែល យើង មាន លទ្ធភាព អាច ប្រើប្រាស់ studio របស់ យើង ក្នុង រដ្ឋធានី Washington វិញ បាន ខ្ញុំ ស្វាគមន៍ យ៉ាង រីករាយ នៅ សំណួរ របស់ លោក អ្នកនាង មក កាន់ វាគ្មិន របស់ យើង បាទ លោក ដុល្លារ យើង តែង តែ លើ ពី រឿង មន្ត្រី ខ្លះ ចេះ តែ ឆ្លៀត បាទ និយាយ ហៅ ថា ត្រី ងៀត ឆ្លៀត ពង ហ្នឹង នៅ តែ ឆ្លៀត កេង ចំណេញ បាទ នៅ ក្នុង ស្ថានភាព ដែល ប្រយ័ត្ន ប្រយែង តែ ទន្ទឹម នឹង ហ្នឹង អ្នក ដែល ពាក់ព័ន្ធ ហ្នឹង ក៏ មិន ត្រឹម តែ មន្ត្រី នៅ ខាង ក្រោម ដែរ បាទ តែ បើ តាម ខ្ញុំ លើ កន្លង មក ហ្នឹង គឺ ថា ពួក គាត់ នៅ ក្រោម មន្ត្រី ក្រោម ហ្នឹង ក៏ គាត់ ត្រូវ ការ សែន មេ គាត់ ទៅ ពី លើ ទៅ ទៀត បាទ ហោហាយ ចឹង ទៅ តើ មែនតើ នេះ ជា ការ ប្រតិបត្តិ មួយ ដែល អ្នក តូច តែ ង តែ រង គ្រោះ ជានិច្ច ហើយ អ្នក ធំ ដែល ចាំ ស្រូប យក ពី ខាង លើ ហ្នឹង នៅ តែ បាន ផល ហើយ អ្នកបំផុសមកតែទៅលើអ្នកក្រមនោះឬក៏យ៉ាងម៉េចលោកដុល្លារខ្ញុំចង់កត់សម្គាល់ដែរគឺបើសិនជាយើងមើលទៅលើព័ត៌មានដែលពលករឬក៏មួយក៏ជនក្នុងគ្រោះដែលតែងតែលើកឡើងហ្នឹងគឺយើងឃើញថាពាក់ព័ន្ធនឹងការយកលុយយកកាក់ឬក៏សំណាក់តំណងរវាងមេខ្យល់នៅក្នុងប្រទេសកម្ពុជាជាមួយមន្ត្រីក៏ដូចជាមេខ្យល់នៅប្រទេស ទទួលហ្នឹងគឺសម្រាប់ខ្ញុំ ខ្ញុំគិតថា មិនមែនពាក់ព័ន្ធតែ មន្ត្រីទាបទេ ហើយរឿងនេះប្រហែលជា រដ្ឋបាល ថ្នាក់ជាតិហ្នឹង មិនមែនមិនដឹងទេ រឿងហ្នឹង ក៏ប៉ុន្តែ សិនជា ស្ថានភាពនេះ មិនមែនជាស្ថានភាព COVID ហើយវាប៉ះពាល់ធ្ងន់ធ្ងរទៅដល់ ស្ថានភាពសុខភាពសាធារណៈទេប្រហែលជាមិនទាន់មានវិធានការទៅលើមិនទាន់មានចំណាត់ការទៅលើមន្ត្រីពុករលួយនៅតាមព្រំដែនហ្នឹងទេហើយបើសម្រាប់ខ្ញុំឃើញថាការចាប់មន្ត្រីអនុគមបាលមួយរូបនៅស្រុកគំរាមនេះខ្ញុំគិតថាប្រហែលជាគ្រាន់តែជាត្រីតូចមួយទេហើយជាការពិតមែនហើយគឺការអង្គភាពពុករលួយនៅប្រទេសកម្ពុជាមែនខ្ញុំអ្នកនិយាយនេះគឺអង្គការដែលគេឃ្លាំមើលខាងផ្នែកពុករលួយហ្នឹងគឺគេរកឃើញថាប្រទេសកម្ពុជានេះមានអំពើមានការប្រព្រឹត្តអំពើពុករលួយហ្នឹងជាប្រព័ន្ធហើយធ្ងន់ធ្ងរទៀតយើងឃើញមានសំបីតែប៉ូលីសចរាចរណ៍សំបីតែមន្ត្រីដែលនៅឈរតាមគោលដៅមួយចំនួនអីហ្នឹងគឺដាច់ខាតត្រូវតែសែនមេខាងលើហើយបើមិនជាមេខាងលើមិនបើកដៃទេប្រហែលជាមន្ត្រីទាំងអស់ហ្នឹងគាត់មិនអាចឈរជើងបានទេប៉ុន្តែជាក់ស្ដែងជាសំណាងមួយដែរជាក់ស្ដែងបើមិនយើងមើលទៅជាសំណាងមួយដែរដែលសម្ដេចលោកកាសហើយបញ្ជាឲ្យមានការចាត់វិធានការនេះបន្ទាប់ពីមានការចាប់អធិការនៃស្រុកគំរាមហ្នឹងទៅតាមព័ត៌មានពីបណ្ដាញពួកខ្ញុំហ្នឹងគឺថាហាក់ដូចជាស្ងាត់ក្នុងការបញ្ជូនក្នុងការនាំពលករឆ្លងដែនតាមច្រករបៀងពីប្រទេសកម្ពុជាទៅថៃហាក់ដូចជាស្ងាត់មួយរយៈនេះប៉ុន្តែយ៉ាងណាក៏ដោយខ្ញុំថាបើសិនជាយើងប្រើយន្តការក្នុងការប្រក្រាបអំពើពុករលួយតាមគេហៅថាខ្យល់ទេឬក៏តាមគេហៅថាតាមការនឹកឃើញមិនមែនជាការបំបត្តិអំពើពុករលួយជាប្រព័ន្ធទេខ្ញុំជឿថារឿងនេះវានឹងបន្តកើតមានតទៅទៀតហើយអាចនឹងមានផលប៉ះពាល់ធ្ងន់ជាងថ្ងៃទី20ខែកុម្ភៈនេះទៀតបាទបាទរឿងទាក់ទងនឹងពុករលួយនឹងដោយលោកតុលាលើកឡើងព្រឹត្តិការណ៍ដែលរដ្ឋាភិបាលប្រកាស20កុម្ភៈហ្នឹងបាទពាក់ព័ន្ធទៅនឹងការសោកប៉ាន់ណាឬក៏ស៊ីសំណូកអីហ្នឹងបាទហើយមើលទៅផលប៉ះពាល់ហ្នឹងមិនត្រឹមតែអ្នកសោកឬក៏អ្នកទទួលសំណូកហ្នឹងវាប៉ះពាល់ទៅដល់ទាំងសាធារណជនទូទៅជាពិសេសនៅក្នុងប្រទេសកម្ពុជាហ្នឹងដែលអត់ដឹងអីសោះប៉ុន្តែត្រូវរងផលប៉ះពាល់ដោយទង្វើនៃអំពើស៊ីសំណូកហ្នឹងនៅណាជាអ្នកទទួលខុសត្រូវរឿងហ្នឹងលោកតុលាបាទជាការពិតណាស់អ្នកដែលទទួលខុសត្រូវចំពោះសុខភាពសាធារណៈគឺរដ្ឋាភិបាលតែម្ដងគឺតួអង្គរដ្ឋតែម្ដងជាអ្នកទទួលខុសត្រូវទៅលើសុខភាពសាធារណៈព្រោះមែនទែនអ្នកដែលកាន់ការងាររដ្ឋគឺជាអ្នកបានចុះហត្ថលេខាគេហៅថា social contract ហ្នឹងចុះកិច្ចព្រមព្រៀងសង្គមជាមួយនឹងប្រជាពលរដ្ឋដែលជាម្ចាស់ប្រទេសមែនទែនប្រជាពលរដ្ឋគឺជាម្ចាស់ប្រទេសប្រជាពលរដ្ឋដែលជាអ្នកបងពុនចូលរដ្ឋថ្ងៃនេះយើងដឹងហើយថាចំណូលសំខាន់របស់រដ្ឋមានតែ3ប្រភពទេគឺទី1ចំណូលពីការបងពុនផ្ទាល់និងពុនប្រយោលហ្នឹងទី2ចំណូលពីការលក់ធនធានធម្មជាតិអាចថាធនធានលើដីធនធានក្រោមដីរ៉ែហ្នឹងហើយទី3គឺលក់បច្ចេកវិទ្យានឹងឯងហើយកៅពីហ្នឹងបើសិនជាអត់មានអាចំណូល3នឹងធ្ងន់ទេគឺមានតែដើរខ្ចីលុយគេដូចជាករណីយើងទៅពាក់លុយរដ្ឋាភិបាលបរទេសច្រើនរាប់ពាន់លានដុល្លារក្នុងមួយឆ្នាំណាហើយដូច្នេះហើយនៅពេលដែលប្រជាពលរដ្ឋបង់ពន្ធដើម្បីបើកប្រាក់ខែឲ្យមន្ត្រីរាជការដើម្បីឲ្យមន្ត្រីរាជការហ្នឹងផ្ដល់សេវាសាធារណៈដល់ប្រជាពលរដ្ឋហ្នឹងគឺរដ្ឋនឹងឯងតែមានកាតព្វកិច្ចក្នុងការធានានៅសុខភាពសាធារណៈជូនប្រជាពលរដ្ឋសុខុមាលភាពជូនប្រជាពលរដ្ឋដូច្នេះរឿង20កុម្ភៈនេះមិនមែនតែរឿងប៉ះពាល់ដល់ប្រជាពលរដ្ឋសំបីតែប្រព័ន្ធអប់រំឥឡូវនេះករណីយើងឃើញស្រាប់ហើយថារដ្ឋាភិបាលលោកបានផ្អាកបិទសាលាជាបណ្ដោះអាសន្នហើយទាំងគ្រឹះស្ថានអប់រំឯកជននិងសាធារណៈអញ្ចឹងវាប៉ះទៅដល់ការអប់រំឬក៏វិស័យអប់រំឬក៏ការកសាងធនធានមនុស្សសម្រាប់ប្រទេសជាតិយើងទៅមុខទៀតនេះជាចំណុចមួយដែលខ្ញុំគិតថាមន្ត្រីពុករលួយឬមួយក៏រដ្ឋាភិបាលលោកគួរតែមានចំណាត់ការឲ្យមានរយៈពេលវែងកុំឲ្យចំណាត់ការតាមទៅឬក៏ចំណាត់ការតាមខ្យល់បក់ណាបាទសូមអរគុណបាទលោកនាងពីនេះលោកអ្នកកំពុងតែតាមដានស្ដាប់កម្មវិធី Hello VOA នៃការផ្សាយរបស់វិទ្យុសំឡេងសហរដ្ឋអាមេរិកពីរដ្ឋធានី Washington បាទ Direct from Washington The Voice of America បាទពេលនេះយើងកំពុងតែជជែកពិភាក្សាគ្នាអំពីផលប៉ះពាល់នៃការសូកប៉ាន់ឬក៏ការស៊ីសំណូកបាទតាក់ទងទៅនឹងការអនុញ្ញាតឲ្យពលករខ្មែរចេញចូលទៅក្រៅប្រទេសហើយតើផលប៉ះពាល់ហ្នឹងអាចមានទៅលើវិស័យសុខាភិបាលសាធារណៈក្នុងពេលដែលកម្ពុជាកំពុងតែប្រឈមនឹងបញ្ហា COVID-19 យ៉ាងមិនខ្លះបាទការជជែកគ្នាជាមួយ VOA នេះបាទយើងមានលោកមឿនតុលាជានាយកប្រតិបត្តិនៃអង្គការ ជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រាវជីវគ្មិនបាទលោកដុល្លារដោយសារយើងកាន់តែគៀកមកមែនតើខ្ញុំចង់សួរសំណួរមួយដែលសំខាន់សម្រាប់ឲ្យលោកអាចចែករំលែកជាមួយនឹងអ្នកស្ដាប់របស់យើងថាតើកម្ពុជាយើងអាចធ្វើយ៉ាងម៉េចបាននេះបាទក្នុងការដោះស្រាយបញ្ហាស៊ីសំណូកសូកប៉ាន់នឹងពលគឺមន្ត្រីភាគច្រើនតែលើកឡើងថាខ្លួនមានប្រាក់ខែតិចតួចបើមិនចេះឆ្លៀតមិនចេះកលិចខ្លះទេពិបាករស់ណាស់ចឹងត្រូវតែមានវិធីរកចំណូលបន្ថែមក្រៅផ្លូវការហ្នឹងបាទឬពុករលួយហ្នឹងបាទតើមានវិធីធ្វើម៉េចទេដើម្បីកុំឲ្យអំពើសូកប៉ាន់ហ្នឹងបាទដែលពេលដែលអ្នកប្រព្រឹត្តធ្វើហ្នឹងដើម្បីតែផ្ទាល់ខ្លួនប្រយោជន៍ផ្ទាល់ខ្លួនប៉ុន្តែផលឥទ្ធិពលដែលប៉ះពាល់វាអាចទៅដល់អ្នកដែលអត់ដឹងរឿងទៅដល់សាធារណជនទូទៅហើយនៅក្នុងស្ថានភាពដែលមានវិបត្តិ COVID-19 នេះទៀតអាចឈានទៅដល់ការប៉ះពាល់ធ្ងន់ធ្ងរថែមទៀតដោយដែលព្រឹត្តិការណ៍ថ្មីដែលបានកើតឡើងនៅក្នុងទីក្រុងភ្នំពេញស្រាប់តើមានពិធីយ៉ាងម៉េចទេដើម្បីដោះស្រាយបញ្ហានឹងលោកដុល្លារបាទខ្ញុំមើលទៅយើងគួរបំបត្តិចោលនៅគេហៅថាទស្សនៈទីមួយដែលជឿថាសួរគ្នាខ្ញុំឃើញមន្ត្រីរដ្ឋពេលដែលគាត់ជួបគ្នាគាត់ជឿថាសួរសំណួរពីរឯងទី1ក៏សួរធ្វើការនៅកន្លែងណាទី2ក៏សួរថារលុយបានអត់អាសំណួរពីរហ្នឹងខ្ញុំគិតថាគួរតែលុបបំបត្តិចោលទៅហើយរឿងពុករលួយនេះតតតែយើងបោសសម្អាតពីលើដល់ក្រោមមកមានន័យថាខាងលើហ្នឹងឈប់ទារលុយទៅអ្នកខាងក្រោមទៅឈប់តម្រូវឲ្យអ្នកខាងក្រោមសែនទៅហើយចូលធ្វើការហ្នឹងទៀតសោតប្រឡងចូលធ្វើការចូលមន្ត្រីចូលរាជអាជ្ញាចូលចក្រមចូលមេធាវីអីហ្នឹងគឺថាគួរតែគោរពទៅលើសមត្ថភាពគេទៅគុំសោកតតសោកចំនួនណាមួយមិនអាចចូលបានកាលណាសោកលុយយន់លុយទៅសោកហើយតែកាលណាបានតំណែងនេះគឺត្រូវតែបូមមកវិញដើម្បីឲ្យស្រងដើមហើយបើខ្ញុំមើលទៅឃើញមករយៈចុងក្រោយនេះប្រាក់ខែមន្ត្រីរាជការមានការកើនឡើងទាំងគ្រូបរិញ្ញាទាំងអីមានការកើនឡើងហើយខ្ញុំមើលទៅឃើញមួយទៀតគឺមិនមែនស៊ីសំណូកដើម្បីរស់ទេមន្ត្រីមួយចំនួនហ្នឹងខ្ញុំឃើញមន្ត្រីមួយចំនួនគឺមានលុយរហូតដល់ទិញផ្ទះតម្លៃ$40,000 $50,000 ហើយជា cash ទៀតជាលុយដល់ដៃទៀតមិនមែនជាទិញបណ្ដាយណាអញ្ចឹងខ្ញុំថាការទៅស៊ីសំណូកអីហ្នឹងមិនមែនសុខមិនមែនស៊ីសំណូកដើម្បីរស់ទេគឺស៊ីសំណូកដើម្បីវាហួសពីមានបានទៀតថ្ងៃណាអញ្ចឹងខ្ញុំគិតថាវាដល់ពេលដែលបើសិនជាចង់កាច់លុបបំបត្តិអំពើពុករលួយនេះបានតតែយើងចាប់ផ្ដើមបោះសម្អាតពីលើមកខាងលើហ្នឹងគឺឈប់ទាសំណូកហើយមានការអនុវត្តច្បាប់ឲ្យបានត្រឹមត្រូវព្រោះតាមពិតយើងមានច្បាប់ប្រឆាំងអំពើពុករលួយតែហើយពិសេសគឺអង្គភាពប្រឆាំងពុករលួយហ្នឹងគឺគួរតែអនុវត្តទូនទីរបស់ខ្លួនឲ្យបានមានប្រសិទ្ធភាពទៅយើងកន្លងមកយើងឃើញទូនទីរបស់ ACU នេះគាត់សម្លឹងមើលទៅលើ actor ផ្សេងគាត់ថាដូចជាមានតិចតួចមែនតើហើយដកអធិបុលនយោបាយចេញពីរឿងហ្នឹងមកយើងកុំគិតថាតើអានេះបាក់របស់ខ្លួនយើងកុំទៅធ្វើកគេអញ្ចឹងវាគ្នាឯងទេຕົកប្រឡោះឲ្យសរស៊ីអញ្ចឹងទៅបើសិនជាមន្ត្រីទាំងអស់ខ្ញុំគិតថាបើសិនជាមន្ត្រីទាំងអស់យកប្រយោជន៍ជាតិជាធំហើយយើងចាប់ផ្ដើមលាងសម្អាតខ្លួនហើយយើងឈប់ប្រភេទអំពើពុករលួយទៅគឺយើងមានប្រព័ន្ធច្បាប់ត្រឹមត្រូវហើយយើងរុញប្រព័ន្ធយុត្តិធម៌នេះឲ្យមានឯករាជ្យចឹងទៅគាត់អាចធ្វើកិច្ចការរបស់ខ្លួនចឹងអ្នកណាពុករលួយមានការដាក់ទោសទណ្ឌអីត្រឹមត្រូវខ្ញុំគិតថាអាពេលហ្នឹងគឺវាអាចមានប្រសិទ្ធភាពដែរបាទសូមអរគុណច្រើនមែនទែនលោកដុល្លារបាទដោយសារពេលវេលាយើងអស់ទៅហើយដូច្នេះខ្ញុំសូមបញ្ចប់កម្មវិធី Hello VA របស់យើងតែត្រឹមនេះនិងសូមអរគុណលោកអ្នកនាងដែលបានចូលរួមតាមដានស្ដាប់តាំងពីដើមរហូតមកបាទបើលោកអ្នកនាងខកខានឬក៏ចង់ចូលស្ដាប់ឡើងវិញបាទគេហទំព័ររបស់យើងគឺ khmae.voanews.com បាទសម្រាប់ពេលនេះខ្ញុំសាយមនីអ្នកសម្របសម្រួលកម្មវិធី Hello VOA នៅរាត្រីនេះសូមអរគុណលោកដុល្លារនិងលោកអ្នកនាងតែត្រឹមនេះបាទសូមជម្រាបលាបាទសូមអរគុណសូមជម្រាបលាបាទអរលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកសឿនវឌ្ឍនានឹងជូនព័ត៌មានអន្តរជាតិបញ្ចប់ចាសសូមអញ្ជើញលោកវឌ្ឍនាអរគុណអ្នកស្រីម៉ូរីវ៉ាន់លោកសុនរិននៃ VOA ទៅបានរាយការណ៍ពីរាជធានីភ្នំពេញមកថា ច្បាប់ស្តីពីវិធានការប្រឆាំងជំងឺ COVID-19 ត្រូវបានប្រកាសឲ្យប្រើប្រាស់នៅល្ងាចថ្ងៃប្រហ័សនេះក្រោយពីព្រឹទ្ធសភាបានអនុម័តដោយឥតកែប្រែកាលពីព្រឹកមិញព្រះមហាក្សត្រដែលកំពុងគង់នៅប្រទេសចិនបានព្រះរាជអនុញ្ញាតឲ្យលោកសៃឈុំប្រមុខរដ្ឋស្តីទីនិងជាប្រធានព្រឹទ្ធសភាចុះហត្ថលេខាលើព្រះរាជក្រមប្រកាសឲ្យប្រើប្រាស់ច្បាប់នេះសេចក្តីព្រាងច្បាប់ដែលមាន6ជំពូកនិង18មាត្រាចែងពីការដាក់ទណ្ឌកម្មនិងទោសទណ្ឌនានាលើបុគ្គលដែលមិនអនុវត្តតាមវិធានការសុខាភិបាលនិងរំលោភច្បាប់នេះហើយកំណត់ទោសជាប់ពន្ធនាគារចាប់ពី10ឆ្នាំទៅ20ឆ្នាំគណៈកម្ពុជាកំពុងប្រឈមនឹងការរាតត្បាតជំងឺ COVID-19 នៅក្នុងសហគមន៍និងមានអ្នកជំងឺ COVID-19 ម្នាក់បានស្លាប់ដែលជាករណីស្លាប់ដំបូងនៅក្នុងប្រទេសកម្ពុជានោះអង្គការសុខភាពពិភពលោក WHO បានប្រកាសឲ្យចាត់វិធានការនាពេលនេះទាំងអស់គ្នាដើម្បីបញ្ជៀសផលប៉ះពាល់ធ្ងន់ធ្ងររដ្ឋមន្ត្រីការបរទេសអាមេរិកលោក Anthony Blinken និងទីប្រឹក្សាសន្តិសុខជាតិសហរដ្ឋអាមេរិកលោក Jake Sullivan នឹងជួបគ្នាជាមួយនឹងសមភាគីចិននៅក្នុងរដ្ឋ Alaska និងនៅសប្តាហ៍ក្រោយដែលជាកិច្ចប្រជុំដំបូងរបស់មន្ត្រីជាន់ខ្ពស់អាមេរិកនិងមន្ត្រីការទូតចិនចាប់តាំងពីលោកប្រធានាធិបតី Biden ចូលកាន់តំណែងកាលពីថ្ងៃទី20ខែមករាក្រសួងការបរទេសអាមេរិកបានឲ្យដឹងកាលពីថ្ងៃពុធម្សិលមិញថាលោក Blinken និងលោក Sullivanនឹងជួបគ្នាជាមួយនឹងលោកយ៉ាងជីឈីប្រធានគោលនយោបាយការបរទេសចិននិងរដ្ឋមន្ត្រីការបរទេសចិនលោកវ៉ាងយីនៅថ្ងៃទី18ខែមីនានៅក្នុងទីក្រុង Anchorage រដ្ឋ Alaska ជំនួបនេះនឹងធ្វើឡើងក្រោយជំនួបរវាងលោក Blinken និងសម្ព័ន្ធមិត្តជិតស្និទ្ធរបស់អាមេរិកគឺប្រទេសជប៉ុននិងប្រទេសកូរ៉េខាងត្បូងលោក Blinken បានប្រាប់សមាជិកសភាអាមេរិកកាលពីថ្ងៃពុធនៅពេលដែលលោកធ្វើសក្ខីកម្មចំពោះមុខគណៈកម្មាធិការកិច្ចការបរទេសរបស់រដ្ឋសភាថានេះគឺជាឱកាសសំខាន់មួយរបស់សហរដ្ឋអាមេរិកដើម្បីបញ្ចេញមតិដោយស្មោះត្រង់អំពីការព្រួយបារម្ភជាច្រើនដែលយើងមានចំពោះសកម្មភាពនិងអាកប្បកិរិយាដែលជាបញ្ហាប្រឈមដល់សន្តិសុខការរីកចម្រើននិងគុណតម្លៃនៃសហរដ្ឋអាមេរិកក៏ដូចជាដៃគូនិងសម្ព័ន្ធមិត្តរបស់យើងបញ្ហាជាច្រើនដែលលោក Blinken គ្រោងនឹងពិភាក្សាជាមួយនឹងមន្ត្រីចិននៅសប្តាហ៍ក្រោយរួមមានការប្រព្រឹត្តរបស់គណបកកុម្មុយនីសចិនទៅលើជនជាតិភៀកតិចអ៊ុយហ្គ័រដែលសហរដ្ឋអាមេរិកបានហៅថាជាអំពើប្រល័យពូជសាសន៍និងឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិក្រុមមន្ត្រីចិនបានបដិសេធថាខ្លួនមិនបានរំលោភសិទ្ធិមនុស្សនៅក្នុងតំបន់ស៊ីនជៀងទេសភាពបែបនិមិត្តរូបរបស់ចិននៅថ្ងៃប្រហ័សនេះបានគាំទ្រផែនការរបស់គណបកកុម្មុយនីសចិនដែលកំពុងកាន់អំណាចដើម្បីបន្តការគ្រប់គ្រងទៅលើទីក្រុងហុងកុងតាមរយៈការកាត់បន្ថយតួនាទីពលរដ្ឋហុងកុងក្នុងការជ្រើសរើសមេដឹកនាំរបស់ខ្លួនវិធានការនេះបន្ថែមលើការបង្ក្រាបលើចលនាតវ៉ាឲ្យមានលទ្ធិប្រជាធិបតេយ្យល្អជាងនេះនៅក្នុងទីក្រុងហុងកុងការបង្ក្រាបនេះបានធ្វើឲ្យមានការចោទប្រកាន់ថារដ្ឋាភិបាលទីក្រុងប៉េកាំងកំពុងតែព្យាយាមលុបបំបាត់ស្វ័យភាពរបស់ទីក្រុងហុងកុងដែលខ្លួនបានសន្យាថារក្សានៅពេលដែលអាណានិគមអង់គ្លេសបានប្រគល់ទឹកដីនេះមកឲ្យចិនវិញនៅក្នុងឆ្នាំ1997និងកំពុងតែធ្វើឲ្យខូចខាតដល់ឋានៈរបស់ហុងកុងជាមជ្ឈមណ្ឌលហិរញ្ញវត្ថុសកលការបង្ក្រាបរបស់រដ្ឋាភិបាលក្រុងប៉េកាំងមកលើទីក្រុងហុងកុងបង្កឲ្យមានការថ្នាំងថ្នាក់នៅក្នុងទំនាក់ទំនងរវាងសហរដ្ឋអាមេរិកសំទុះជាមួយសហរដ្ឋអាមេរិកអឺរ៉ុបនិងប្រទេសដទៃទៀតកម្មវិធីផ្សាយរបស់ VOA នៅវេលាយប់នេះចប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័ររបស់យើងដែលមានអាសយដ្ឋាន kmay.voanews.com សំឡេងអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានជាតិនិងអន្តរជាតិរបស់ VOA នៅក្នុងការផ្សាយបន្តផ្ទាល់របស់យើងខ្ញុំនៅព្រឹកស្អែកទៀតពីម៉ោង5ដល់ម៉ោង 5:30 នាទីតាមរលកវិទ្យុ31និង49ម៉ែត្រត្រូវនឹងកម្រិត 9320 5915 និង 1575 kHz សូមលោកអ្នកនាងប្រកបដោយសេចក្តីសុខនិងសុភមង្គលគ្រប់ប្រការរាត្រីសួស្តី This program has come to you from the Voice of America, Washington.